ប ahari ឯបរមីជាបន្តគឺទីផ្សាអចលនៈទ្របនៅក្នុងប្រទេសបង់ក្លាដេសមានការកើនឡើងជាលំដាប់ដោយសារតេកត្តាអភិវឌ្ឍយ៉ាងឆាប់រហ័សនៅក្នុងប្រទេសមួយនេះទីផ្សាអចលនៈទ្របបង់ក្លាដេសមានការរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងអំឡុងពេល2ឆ្នាំចុងក្រោយនេះដោយសារកាអភិវឌ្ឍយ៉ាងឆាប់រហ័សដល់ប្រទេសមួយនេះចាប់តាំងពីការកើនឡើងយ៉ាងកំហុកចុងក្រោយនៃប្រាក់ចំណូលរបស់មនុស្សម្នាម្នានឹងការកើនឡើងនៃវណ្ណៈកណ្ដាលត្រូវបានតម្រូវការលំនៅឋានបានកើនឡើង ដែលនៅទីបំផត់បានរៀបចំណែកដល់កំណើនៃវិស័យអចលនៈទ្រព្យទាំងមូលមានបបមានពីក្រុមហ៊ុនអចលនៈទ្រព្យចំនួន5ដែលបានចុះបញ្ជីក្នុងឆ្នាំ1970ដល់ជាង1000ក្រុមហ៊ុនដែលសកម្មនៅក្នុងវិស័យនេះនេះទៅលើដោយមិនរកបញ្ចូលចំនួនអាជីវកម្មដែលមិនបានចុះបញ្ជីជាក្រៅ ក្នុងចំណោមនោះប្រហែលមានសមាគមអាចលលៈត្របក្នុងលំនៅឋានប្រមាណ879បានចុះឈ្មោះក្នុងប្រទេសបង់ក្លាដែសសារព័រមាន24បានចុះផ្សាយថាទីផ្សារបានកើនឡើងក្នុងអត្រាប្រចាំឆ្នាំជាមធ្យម10%ក្នុងអំឡុងពេលឆ្នាំ2019-2020ដែលទទួលបានប្រាក់ចំណូលទីផ្សារប្រចាំឆ្នាំសរុប58,000លៀនតាកាឯលឹងនេះគំនិត ទៅលើអចលនវត្ថុមិនកំណត់ចំពោះត្រឹមតែការអភិវឌ្ឍលើគម្រោងអផាតមែនប៉ុណ្ណោះទេថែមទាំងមានគម្រោងសាងសង់ទីក្រុងគម្រូលផ្សារទំនើបនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់ផងដែរការរួមចំណាយគ្រប់អំពីវិស័យលំនៅឋានចំពោះផលិតផលក្នុងស្រុកសរុបក្នុងប្រទេសបង់ក្លាដេសមានចំនួន7%កណនសញ្ញា96%គណៈឧស្សាហកម្មដែលមានពពកមានដូចជាដីសសៃស៊ីម៉ងឥដ្ឋខ្សាច់ក្បឿងសេរ៉ាមិច ឆ្នាំនេះនឹងតែកាផ្សេងៗទៀតរួមចំណែកប្រហែល12%ការជាកកពីជំរឿនប្រជាជនចុងក្រោយនិយាយថាតម្រូវការលំនៅឋានសរុបមានចំនួន0កដសញ្ញា8លានឯកតាក្នុងឆ្នាំ2020ហើយនឹងមាន1.4លានឯកតានៅឆ្នាំ2030